ได้ពីរឿងយំរឿងសើចនេះលោកសាន់សវិតសូមជូនបទសន្ទនាមួយជាមួយលោកសៀងទូចឪពុករបស់អ្នកស្រីទូចសេរីនិចដែលខណៈនេះបានភៀសខ្លួនទៅនៅសហរដ្ឋអាមេរិក6ឆ្នាំហើយចា៎តើស្ថានភាពជីវិតរស់នៅបច្ចុប្បន្នរបស់គ្រួសារលោកសៀងទូចនិងសុខភាពរបស់អ្នកស្រីទូចសេរីនិចយ៉ាងណាដែរហើយសូមអញ្ជើញស្ដាប់លោកសាន់សវិតរាយការណ៍ពីបទសន្ទនាមួយនេះដូចតទៅលោកអ្នកនាងជាទីមេត្រីនៅខែក្រោយនេះនឹងគ្រប់ខួបទី20នៃសន្ធិសញ្ញាសន្តិភាពកម្ពុជាក្រុងប៉ារីសហើយតែក៏នឹងជាខួបទី8នៃក្តីប៉ុនប៉ងធ្វើឃាតទូចសុនិចឬទូចស្រីនិចនៃចម្រៀងកំពុងល្បីពេញទីកាលពីថ្ងៃទី21ខែតុលាឆ្នាំ2003នោះបាទក្រុមឃាតករដែលយោងតាមប្រភពខ្លះថាជាជនជាតិយួន4នាក់ជិះម៉ូតូតាមទូចស្រីនិចនិងម្ដាយទៅដល់មុខហាងលក់ផ្កាមួយនៅវិថីមនីរ៉េតហើយក៏បានបាញ់ស្រោចទៅលើអ្នកទាំងពីរម្ដាយដែលជាគ្រូពេទ្យបានយកខ្លួនពាំងកូនស្រីហើយក៏បានពលីជីវិតទៅរីឯទូចសុនិចត្រូវគ្រាប់បណ្ដាលឲ្យខូចសរសៃប្រសាទស្លាប់ដៃស្លាប់ជើងកម្រើកខ្លួនលែងរួចមិនមែនជាអាចកំបាំងទេដែលថាលោកសៀងទូចដែលខ្លួនលោកក៏ជាគិលានុបដ្ឋាកខាងជំងឺភ្នែកមួយរូបដែរបានឧទ្ទិសជីវិតរបស់លោកក្នុងការការពារនិងចិញ្ចឹមកូនគឺធ្វើជាឪពុកផងម្ដាយផងទោះជាពេលវេលាកន្លងផុតទៅជិតមួយទសវត្សរ៍ហើយគ្រួសាររបស់លោកសៀងទូចក៏នៅតែភ័យខ្លាចពីគ្រោះថ្នាក់ពីសត្រូវដែលមាននៅស្ទើរតែគ្រប់ទិសទីថ្មីបើនៅឯសហរដ្ឋអាមេរិកនេះហាក់ដូចជាមានសុវត្ថិភាពក្រិនបាទកាលពីមិនប៉ុន្មានម៉ោងមុននេះខ្ញុំបានធ្វើទំនាក់ទំនងទៅលោកសៀងទូចប្រុសលោកអ៊ូចកសលដែលអះអាងថាខ្លួនលោកជាអ្នកមានបុណ្យហើយបានផលិតគ្រឿងយន្តម្យ៉ាងដែលលោកឲ្យឈ្មោះថាបារមីឬបាល់មានឥទ្ធិឫទ្ធិអាចរក្សាព្យាបាលជំងឺរបស់មនុស្សជាតិបាននោះព្រមទាំងបានប្រគល់គ្រឿងយន្តនោះទៅឲ្យទូចសុនិចមួយគ្រឿងដោយបានប្រាប់ខ្ញុំថែមទៀតថាទូចសុនិចអាចធ្វើការតាក់ទងជាមួយនឹងគ្រឿងយន្តនេះបានហើយក៏ថានាងនឹងជាអាចដើរហើរបាននៅដំណាច់ឆ្នាំនេះដោយសាររឿងនេះហើយទៅខ្ញុំបានទូរស័ព្ទទៅរកលោកសៀងទូចឲ្យសន្ទនាគ្នាអំពីជីវភាពការរស់នៅរបស់គ្រួសារលោកនៅសហរដ្ឋអាមេរិកខ្ញុំសូមជម្រាបមិត្តអ្នកស្ដាប់ថាខ្ញុំបានសាកសួរពីលទ្ធផលនៃការប្រើប្រាស់គ្រឿងយន្តបារមីរបស់លោកអ៊ូចកសលហើយលោកសៀងទូចក៏បានបញ្ជាក់ប្រាប់ខ្ញុំដែរថាកំពុងស្ថិតនៅក្នុងដំណាក់កាលដំបូងនៃបទពិសោធន៍នៅឡើយទេគឺពុំទាន់បានទទួលលទ្ធផលអ្វីជាដុំកំភួនដែលអាចបញ្ជាក់ថាគ្រឿងយន្តនោះមានឥទ្ធិឫទ្ធិអាចជួយឲ្យទូចសុនិចជាសះស្បើយព្រោះថាត្រូវប្រើពេលបន្ថែមបន្តិចទៀតតែលោកក៏បានសម្ដែងការដឹងគុណលោកអ៊ូចកសលយ៉ាងខ្លាំងដែលលោកមានសមានចិត្តសប្បុរសចង់ជួយបុត្រីកំសត់របស់លោកសៀងទូចបានប្រាប់ថាបើជាជំងឺនេះមែនលោកនឹងមិនភ្លេចគុណរបស់លោកកសលឡើយគឺថាមានអ្វីលោកនឹងប្រគល់ឲ្យទាំងអស់ទោះជាជីវិតរបស់លោកក៏លោកហ៊ានប្រគល់ឲ្យដែរបាទក្នុងបទសន្ទនារបស់ខ្ញុំបាទជាមួយនឹងលោកសៀងទូចតទៅនេះយើងពុំបានលើកយកវិធីរក្សាព្យាបាលទូចសុនិចដោយគ្រឿងយន្តបារមីមួយនេះមកនិយាយទេនៅពេលណាមានការជឿនលឿនល្អអំពីការថែរក្សាប្រភេទនេះខ្ញុំនឹងរាយការណ៍ជូនបាទសូមជួយស្ដាប់ជម្រាបសួរលោកទូចបាទជម្រាបសួរសូមអរគុណនឹងវិទ្យុវើលខ្មែរបាទណាលោកទូចខ្ញុំមានសំណួរមួយពីលោកទូចជាបិតាជាឪពុកជាព្រះរបស់ទូចសុនិចដែលបានជួយខ្ញុំនិយាយទៅខ្ញុំចង់យំដែលបានជួយផ្គត់ផ្គង់ជួយថែរក្សាទូចសុនិចតាំងពីមានរឿងមានរ៉ាវត្រូវគេបាញ់នឹងមកណាំកូនស្រី
ពីស្រុកខ្មែរយើងហ្នឹងមកនៅសហរដ្ឋអាមេរិកក៏ច្រើនឆ្នាំហើយតើមកដល់ចំណុចនេះយ៉ាងណាដែរបាទខ្ញុំបានមកដល់សហរដ្ឋអាមេរិកនេះគិតទៅចំនួន6ឆ្នាំទៅហើយបាទភ្លេចណាទៅជាមួយផ្លែតប៉ុន្តែរយៈពេលនេះយូរណាស់6ឆ្នាំហ្នឹងគឺគ្រួសារខ្ញុំមិនជារីករាយប៉ុន្មានទេអ្វីត្បិតតែអាមេរិកជាប្រទេសដែលយើងចាត់ទុកថាជាប្រទេសមួយដែលជាប្រទេសជាឋានសួគ៌អញ្ចឹងណាពីដើមសួគ៌ក៏ប៉ុន្តែសម្រាប់ខ្ញុំគឺជាគ្រួសារអ្នកមានទុកដោយសារអីដោយសារអំពើមួយដែលគេធ្វើមកលើគ្រួសារខ្ញុំដោយមិនសមហេតុសមផលដោយខ្វះវិចារបញ្ញាធ្វើឲ្យគ្រួសារដ៏ល្អរបស់ខ្ញុំនេះវាធ្លាក់ខ្លួនធ្លាក់មានសភាពដុនដាបគឺវេទនាយ៉ាងផងគឺថានៅក្នុងរួមគ្រួសារខ្ញុំមកនេះមានគ្នា4នាក់គឺខ្ញុំ1កូន2ហើយនិងក្មួយ1ក្មួយប្រុសស្រីបាទក្មួយស្រីហើយកូនទី1នេះគឺសំណិចហ្នឹងគ្នាពិការរហូតដល់ឥឡូវនេះគឺថានៅតែលើវីឆែហើយនឹងនៅលើក្រែតែប៉ុណ្្នឹងឯងក៏ប៉ុន្តែជាសំណាងមួយដែលគួរឲ្យយើងកត់សម្គាល់ដែលយើងមកដល់សហរដ្ឋអាមេរិកនេះគឺខុសប្លែកពីស្រុកខ្មែរខុសប្លែកត្រង់ថាពេលដែលយើងមកដល់ពេលតាំងពីយើងមកដល់ឥឡូវនេះគឺរដ្ឋាភិបាលអាមេរិកគេជ្រុំជ្រែងទាំងអស់គេជួយមើលការកោតត្រូវគេជួយព្យាបាលជួយអីទាំងអស់គេមិនដូចជានៅស្រុកយើងទេស្រុកយើងគឺវាគ្មានអ្នកណាជួយអ្នកណាទេបើមិនជួយខ្លួនឯងទេគឺស្លាប់តែស្រុកនេះគឺគេស្រុកអាមេរិកគឺគេជួយក៏ប៉ុន្តែជួយគ្រាន់តែថាគេធ្វើឲ្យយើងរស់ឲ្យយើងបរិភោគឲ្យយើងទូធាគឺវាអត់មានទេដោយឲ្យលោកអ្នកនៅអាមេរិកលោកជ្រាបស្រាប់ហើយក៏ប៉ុន្តែអ្នកនៅបងប្អូននៅស្រុកខ្មែរយើងខ្លះក៏មិនទាន់យល់ថាអាមេរិកនឹងយ៉ាងម៉េចដែរក៏ប៉ុន្តែគាត់ថាគេមិនឲ្យជីវិតមនុស្សរត់រាយទេគេមិនសម្លាប់មនុស្សគេមិនធ្វើបាបមនុស្សទេបាទហើយសប្តាហ៍ហ្នឹងនៅកន្លែងណាមែនទេបាទស្រុកអីជួយប្រាប់នេះមើលបាទខ្ញុំនៅរដ្ឋកាលីហ្វ័រញ៉ានៅទីក្រុងសាក្រាម៉ែនតូណាសាក្រាម៉ែនតូហ្នឹងជាទីក្រុងជារដ្ឋធានីអញ្ចឹងណារដ្ឋធានីរបស់កាលីហ្វ័រញ៉ាបាទហើយចុះបងប្អូនខ្មែរនៅទីនោះគេជួយគ្រប់គ្រងយើងខ្លះទេបាទបងប្អូនខ្មែរយើងតែងតែមានការនឹករលឹកនឹងមកលេងសួរសុខទុក្ខអីគ្រប់ពេលគ្រប់វេលាយើងគេថាខ្ញុំនឹងគឺថាទទួលរហូតបងប្អូនណាដែលចង់ជួយមកលេងក៏ប៉ុន្តែជំរាបលោកសវិតគឺថាពេលដែលបងប្អូនខ្មែរនឹងគាត់ជួយមកលេងលោកសវិតនឹងថាតើបងប្អូនខ្មែរនឹងមានអារម្មណ៍យ៉ាងម៉េចសម្រាប់ឆាកជីវិតរបស់ទូសនិចមិនដឹងទេតែមើលជួយប្រាប់មើលយ៉ាងណាភាគច្រើនគេគិតល្មិចគេមកមុនដំបូងគឺគេអត់សួររឿងសុខទុក្ខគេមកដល់គេជេរបណ្ដោយជេរណាគេជេរសួរថាសុំទោសខ្ញុំប្រើពាក្យដែលនិយាយថាអាសគ្រាមបន្តិចនេះជាបាទអាសគ្រាមបន្តិចព្រោះដានេះជាពាក្យរបស់ប្រជាជនដែលលោកអញ្ជើញមកលេងហើយមកសួរសុខទុក្ខណាប៉ុន្តែដំបូងនឹងសួរសុខទុក្ខគេសួរថាចុះអារបល់យកណាគេកាប់អន្ទះបាញ់ណាតែវាធ្វើបាបទូចនិចតែជាមេតែល្អនេះបាទពីច្រើនគឺគេអញ្ចឹងហើយបានគេចាប់សួរថានាងមិនទៅសុខទុក្ខយ៉ាងម៉េចអីយ៉ាងម៉េចក៏ប៉ុន្តែដំបូងបំផុតនោះគឺមកដល់គេដាក់បដាសាចំពោះអ្នកដែលធ្វើអំពើមិនស្អីមកលើនាងបាទខ្ញុំគិតថាខ្មែរភាគច្រើនមានចិត្តមានគំនិតរបៀបហ្នឹងគឺខឹងនឹងអ្នកដែលធ្វើបាបក្មេងស្រីដែលគួរឲ្យអាណិតណាគ្រួសាររបស់លោកក៏ដោយហើយនឹងជាពិសេសទូចសនិចដែលជាអ្នកចម្រៀងល្បីល្បាញរបស់ខ្មែរយើង
បាទហើយណាចំពោះស្ថានភាពខាងសុខភាពរបស់ទូចសនិកក្រៅពីថាมันអាចដើរទៅណាមកណាបានហ្នឹងមានយ៉ាងណាដែរមានស្អីល្អឡើងខ្លះទេបាទបញ្ហានេះខ្ញុំសង្កេតឃើញថាអារម្មណ៍ឬក៏គំនិតរាំងមេម័របាទសតិអារម្មណ៍ហ្នឹងមែនទែនបាទឥឡូវនេះគឺនាងរៀនអង់គ្លេសចេះច្រើនកាលមកពីមុនដំបូងគឺបាក់រកអ្នកបកប្រែណាឥឡូវនាងនិយាយជាមួយដុកទ័រនិយាយជាមួយ nurse ជាមួយគិលានុបដ្ឋាជាមួយនឹងវិជ្ជបណ្ឌិតឬក៏ជាមួយអាមេរិកាំងផ្សេងជាមួយអ្នកកាហ្វេអាមេរិកាំងអីនាងអាចនិយាយបានអដោយសារមកនេះនាងមានគ្រូ2នាក់ជាជនជាតិអាមេរិកាំងសុទ្ធបាទអបង្រៀនគ្រូមួយនោះគឺអ្នកគ្រូស្រីគាត់មកបរៀនភាសាអង់គ្លេសហើយលោកគ្រូមួយទៀតដែលមានវ័យចំណាស់ប្រហែលជាអាយុ60ជាងហើយគាត់ស្ម័គ្រចិត្តមកបរៀនដែរខាង history អាមេរិកាំងចឹងហើយបាទពួកគាត់យល់ច្បាស់ពីច្បាប់របស់អាមេរិកាំងពួកពេលដែលរយៈនៅ5ឬក៏6ឆ្នាំsupply ឬក៏អ្វីដែលទៅព្យាបាលនាងគឺត្រូវគេកាត់ផ្ដាច់បើសិនជានាងមិន citizen អញ្ចឹងបានន័យថាត្រៀមនឹងសុំចូលសញ្ជាតិអញ្ចឹងណាទេណាបាទចូលសញ្ជាតិបាទដើម្បីត្រៀមចូលសញ្ជាតិគាត់នឹងក៏មានគំនិតមួយមកបរៀនជា history សម្រាប់ចូលសញ្ជាតិបាទដូច្នេះសនិចចេះទាំងអស់ចេះនាងចេះភាសាអង់គ្លេសនាងចេះទាំងប្រវត្តិសាស្ត្ររបស់អាមេរិកាំងគឺនាងដឹងបាទលោកទូចអាចប្រាប់បានទេថាសប្តាហ៍ថ្ងៃហ្នឹងកាលវិភាគរបស់ទូចសនិចយ៉ាងណាខ្លះបានន័យថាថ្ងៃច័ន្ទត្រូវទៅពេទ្យថ្ងៃអង្គារឈប់សម្រាកអីអញ្ចឹងណាយ៉ាងណាខ្លះជួយប្រាប់បានទេបាទក្នុងមួយអាទិត្យពេទ្យគេមកមើល4ដងបាទខាងខាងគិលានុបដ្ឋាគេមកមើល4ដងហើយក្នុងពេលមួយខែត្រូវទៅដុកទ័រខាងប្រចាំគ្រួសារមានដុកទ័រប្រចាំគ្រួសារព្រោះយើងនៅនេះមានដុកទ័រប្រចាំគ្រួសារបាទ physician ម្ដងបាទទៅមើលហើយនៅពេលដែលបើយើងមានបញ្ហាអីគេនឹងបញ្ជូនទៅតាមរែងជំងឺយើងបាទហើយបើគ្មានទេក្នុងមួយឆ្នាំគេត្រូវមកធ្វើតេស្តឈាមម្ដងហើយគេធ្វើ ultrasound មើលស្អីធ្វើថត scan អីគ្រប់សពទាំងអស់ក្នុងមួយឆ្នាំបាទគេមើលទាំងអស់ទូទៅទាំងអស់ម្ដងបាទហើយមួយខែត្រូវជួបដុកទ័រផ្ទាល់ខ្លួនម្ដងហើយ4ថ្ងៃពេទ្យគេក្នុងមួយអាទិត្យ4ថ្ងៃពេទ្យគេមកមើលបាទអញ្ចឹងបានន័យថា5-6ឆ្នាំនៅអាមេរិកហ្នឹងគឺយើងរក្សាព្យាបាលខ្លួនរហូតណាទេណាបាទហើយប៉ុណ្ណឹងទៅក្រៅពីហ្នឹងគឺថាយើងគ្រួសារយើងនៅនេះគឺយើងនាំគ្នាធ្វើចលនាដូចជាដៃជើងលើកចុះលើកឡើងហាត់ប្រាណយើងរួមនោះហាត់ប្រាណហើយ physical therapy បាទព្រោះថាដើម្បីកុំឲ្យកាំងដៃកាំងស្លាកឆ្អឹងស្លាកអីហ្នឹងណាបាទអូខេខ្ញុំសួរមួយសំណួរចុងក្រោយចុះថាតើមានសង្ឃឹមទេថាថ្ងៃណាមួយនឹងអាចជាបានអាចដើរហើរបានដោយមនុស្សម្នាទូទៅហើយត្រឡប់មកប្រកទទួលទានជាអ្នកចម្រៀងឡើងវិញមានទេណាបាទនេះជាបញ្ហាមួយដែលល្អហើយក៏ពេទ្យក៏គេបាននិយាយដែរពីបញ្ហាសួរថាជាឬក៏មិនជាណាពេទ្យគេបានឆ្លើយប្រាប់យើងថាជំងឺនេះជាជំងឺមួយយ៉ាងដែលពិសេសគឺថាជួនកាលថ្ងៃនេះឈឺមានដែរហើយត្រង់ថាឲ្យជាគេក៏មិនហ៊ាននិយាយមិនជាក៏គេមិនហ៊ាននិយាយណាបាទក៏ប៉ុន្តែទី2យើងសង្ឃឹមទៅលើវិទ្យាសាស្ត្រឥឡូវនេះដែលគេកំពុងស្រាវជ្រាវហើយអានេះ stem cell final pot បាទហើយខ្ញុំនៅរដ្ឋ California យើងហើយជាលោកសម្បត្តិលោកដឹងហើយដល់ប្រមាណ1000លានដើម្បី research ដើម្បីអញ្ចឹងបាទបញ្ហាហ្នឹងហើយយើងបានឃើញតាមទូខ្លះអីខ្លះបានឃើញគេព្យាបាលខ្លះដែរ
ก็ฟันแต่ในក្នុងទីក្រុងសាកម៉ាន់តូនេះមាន UCDV មាន Mercy មានទីពេទ្យធំៗជាពិសេស UCDV ហើយយើងបានតាក់ទងសួរគេហើយគេថាគេកំពុងតែធ្វើចឹងណាបាទគេកំពុងតែធ្វើដូច្នេះយើងសង្ឃឹមច្រើនមែនទែននៅលើរែងវិទ្យាសាស្ត្ររបស់អាមេរិកនេះបាទអរគុណលោកទូចបាទសួរមួយទៀតរឿងនេះអាចនឹងផ្ទាល់ខ្លួនតិចតើទូចសនិចមានច្រៀងទៀតទេនៅពេលនេះបាទមានច្រៀងខ្លះទេរឿងបញ្ហាច្រៀងសំឡេងរបស់នាងហើយលក្ខណៈសម្បត្តិនៃការច្រៀងភាសាអ្នកចម្រៀងគេថាអ៊ឺនឬក៏អាលក្ខអីហ្នឹងគឺនៅដដែលក៏ប៉ុន្តែគាត់ថាសំឡេងនាងខ្លីបាទនាងច្រៀងនៅតែព្រោះដដែលអញ្ចឹងគឺថាពេលខ្លះអបសុកនាងចាក់ក្រៅគេច្រៀងលេងអញ្ចឹងទៅស្រែកទៅបាទក៏ប៉ុន្តែគាត់ថាទឹកដមនៃសំឡេងនៅដដែលក៏ប៉ុន្តែសំឡេងខ្លីទេណាព្រោះថាអាចសួតអីនេះធ្វើការដោយដើមបាទកាលណាវាដេញនាងparalyze ហ្នឹងគឺថាអាចយ៉ាស្រាប់អីហ្នឹងវាអត់ដើរទេចឹងបាទវាដូចថាដង្ហើមកាលមុនវា 100% ឥឡូវវានៅសល់40ឬក៏ 30% តែប៉ុណ្្នឹងឯងអរគុណលោកទូចបាទអរគុណច្រើនមេត្តាប្រាប់មិត្តអ្នកស្ដាប់យើងអំពីស្ថានភាពបច្ចុប្បន្នរបស់ទូចនិចខ្ញុំសូមអរគុណហើយខ្ញុំសង្ឃឹមថានឹងជាឆាប់ហើយមកជួបនឹងអ្នកដែលធ្វើឲ្យនាងខ្លាយទៅជាមនុស្សរបៀបនេះខ្ញុំសង្ឃឹមថាទេវតាគង់មានភ្នែកអញ្ចឹងណាលោកណាបាទអរគុណទេណាអរគុណនឹងលោកសានសវិតអរគុណនឹងព្រឹទ្ធាចារ្យប្រធានហើយអរគុណបុគ្គលិកទាំងអស់សូមឲ្យបានជោគជ័យជាពិសេសសូមឲ្យមានថវិកាដើម្បីទ្រទ្រង់ផ្នែកវើលតទៅទៀតបាទអរគុណជ្រាបលាបាទ